ngày nayមកដល់ព្រៃដ៏សែនធំមួយហើយវាស្លុបមែនតែនធំព្រៃហើយសបោវចងឯងនឹងចាក់ធ្លុះនៅទីនេះមើលឃើញបងប្អូនហើយនេះខ្ញុំបានចាប់បានឆ្មាព្រៃមួយណាបងប្អូនវាដូចវាជាប់ស្នែហ្មងយើងដាក់ស្នែរាល់សត្វទាំងឡាយហើយអញ្ចឹងយើងចូលព្រៃទៅមានអីតាមខ្លួនណាហើយឥឡូវវាមិននេះទេខ្ញុំហៅវារត់ឃើញខ្ញុំរត់ដល់ពេលខ្ញុំហៅទៅម៉ែវទៅក៏វាមកតាមអញ្ចឹងទៅឃើញនៅក្នុងព្រៃដោយសែនជ្រៅមានឆ្មាដោយនេះគេថាឆ្មាព្រៃគាត់ថាបានដែរថាយើងគិតយកវាទៅចិញ្ចឹមក៏ទៅគួរឲ្យស្រឡាញ់ហើយតែនៅទីនេះវាអត់អីស៊ីក៏មិនដឹងហើយយើងនេះយើងចាប់បានវាណាហើយមើលបងប្អូននៅក្នុងព្រៃដ៏ជ្រៅហើយប្រហែលជាវាមាននិស្ស័យជាមួយខ្ញុំហើយនេះមករកវ៉ចាក់ធ្លុះមករកបញ្ញាក្អែកអីផ្សេងហើយឃើញតាមទីទឹកព្រៃឲ្យល្អហើយគិតថាយកវាទៅចិញ្ចឹមហើយមើលទៅណាគឺហើយគឺអាណិតវានៅក្នុងព្រៃបែបតំណងគ្មានអីស៊ីណាហើយមិញឃើញរត់លឿនហើយខ្ញុំហៅវាចងាយម៉ែវទៅក៏អត់ទៅណាមកតាមវិញហើយឥឡូវតាមខ្ញុំរហូតណាដើរនេះបងប្អូនណាគៀកហើយគួរអាណិតគួរឲ្យស្រឡាញ់ទៀតហើយយើងច្បាស់យកវាទៅចិញ្ចឹមហើយម៉ែវហើយគេបងប្អូនមកតាមហ៎ម៉ែវហើយក្នុងព្រៃដ៏ជ្រៅធំវាប្រហែលជាអត់ទឹកផឹកមិញតែឲ្យទឹកវាអីផឹកហើយលើហ្នឹងព្រៃវ៉អីផ្សេងអញ្ចឹងបងប្អូនមិនដឹងបាននេះគ្រាន់បង្ហាញណាឆ្មាដល់គួរឲ្យអាណិតមួយយើងចាប់វាទៅផ្ទះដើម្បីចិញ្ចឹមវា